កលបុត្រចំនួន6រូបមានសទ្ធាជ្រះថ្លាបានបួសក្នុងថ្ងៃបុណ្យវិសាខបូជាលោកអ្នកស្ដាប់រដ្ឋជាទីមេត្រីនៅថ្ងៃអាទិត្យ14កើតខែពិសាឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី23ខែមេសាឆ្នាំ2026នៅក្នុងថ្ងៃនេះពុទ្ធបរិស័ទបានជើញមកពីក្រុងសិរីសាធរបានអញ្ជើញមកកាន់ព្រះប្រសាទស្រះកណាខ្ចាស់ដើម្បីនឹងថ្វាយបង្គំពុទ្ធស្ថានព្រមទាំងចូលរួមបុណ្យនិងទ្រទ្រង់វិស័យកសាងនានាផងដែរហើយនៅ
ព្រះសម្មាសម្ពុទ្ធគឺប្រសូតត្រាស់ដឹងនិងបរិនិព្វាននៅរដូវកាលនៃការរីករាលដាលជំងឺកូវីដ-19នេះសូមពុទ្ធបរិស័ទមេត្តាយកចិត្តទុកដាក់រក្សាគម្លាតសង្គមដើម្បីជៀសវាងការឆ្លងក្នុងសហគមន៍កាន់តែច្រើននិងសូមអនុវត្តតាមវិធានការនៃការការពាររបស់ក្រសួងសុខាភិបាលដោយពាក់ម៉ាស់ព្រមទាំងលៀងដៃនិងអាកុលជាប្រចាំ ហើយបន្តការអភិវឌ្ឍប្រទេសកម្ពុជាទាំងអស់គ្នាក្នុងនោះព្រះធម្មាលង្ការមុនីចាន់សុជុនព្រះគ្រូចន្ទិកាវរប្រសាទស្រកណ្ដាខ្ចាស់បានចូលរួមក្នុងការងារសហគមន៍ជាច្រើនផងដែរហើយថ្មីៗនេះព្រះអង្គបានកសាងចំណតរថយន្តដែលបម្រើឲ្យវិស័យប្រពុទ្ធសាសនាព្រះអង្គក៏បាននិមន្តត្រួតពិនិត្យប្រព័ន្ធប្រឡាយទឹកសម្រាប់ស្តុកទឹកក្នុងរដូវវស្សាដែលចូលមកដល់នាពេលខាងមុខនេះ ដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្តប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ6000រៀលស្មើនឹង1ដុល្លារ5កាក់ នឹងចូលរួមចាក់ដី1,586,600ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លាតឡើយសុខខោបញ្ញាសៈអុជ្ជយោការសន្សំបុណ្យរំលែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ